បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាច្បាស់ហើយសម្ដេចតេជោបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ហើយថាការដែលមានការជន់លិចនេះមិនមែនមកពីលុបបង់នោះទេតែនេះគឺជាករណី បានមុនចូលទស្សនាតាមដានអត្ថបទព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ នេះឱកាសនោះផងដែរសម្ដេចបានព្រានប្រតិកម្មចំពោះការលើកឡើងថាទឹកចំនួននៅកម្ពុជាមកពីការលុបបង់ដោយសម្ដេចបានបញ្ជាក់ថាខ្ញុំមិនចង់ឆ្លើយតបអ្នកណាទេប៉ុន្តែខ្ញុំចង់ពន្យល់ឲ្យប្រជាពលរដ្ឋនេះជាករណីលើកឡើងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដោយទាញយកហេតុផលថា ចំនួនបច្ចុប្បន្ននៅកម្ពុជាគឺមកពីកត្តាគ្រោះមហន្តរាយសត្វសាទសម្ដេចបានលើកឡើងពីករណីនៅជប៉ុននៅអឺរ៉ុបដែលចំនួនទឹកភ្លៀងបានសម្លាប់មនុស្សជាច្រើនដោយកត្តាទាំងនេះមិនមែនមកពីការលុបបង់នោះឡើយបាទឥឡូវនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលោកបានបញ្ជាក់បាទយ៉ាងច្បាស់ អំពីការចំនួនទឹកភ្លៀងបាទមិនមែនជាការលុបបង់ឬក៏អ្វីទេបាទនេះគឺជាការចំនួនទឹកភ្លៀងដោយសត្វសានផងដែរបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា